Good afternoon, ladies and gentlemen. How are you? We are fine. Welcome back to our live talk show. Biza, last week we did correlation of gold to another trading currencies. Do you still remember? បាទអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងវិលកាន់ត្រឡប់មកការ live talk show របស់យើងវិញអញ្ចឹងកាលពីប្រហែលថ្ងៃមុនពួកយើងនិយាយតាក់ទងជាមួយនឹងតំណែងតំណងរវាងមាសទៅនឹងការជួញដូរជាមួយនឹងរូបិយប័ណ្ណណា And the most important thing about the gold is traded priced in US dollar, right? បាទអញ្ចឹងសារៈសំខាន់មួយដែរនៃមាសហ្នឹងគឺមានន័យថាមាសគឺជួញដូរនៅក្នុងជាទម្រង់ជាមួយនឹងលុយដុល្លារទៅ And for me, it's quite difficult to get some information about gold itself. បាទអញ្ចឹងសម្រាប់គាត់គិតថាវារៀងពិបាកក្នុងការទទួលបានព័ត៌មានតាក់ទងជាមួយនឹងមាស If somebody find a big or huge gold mine, maybe gold price may go down, but we seldom see such a big news, right? បាទអញ្ចឹងដូចថាប្រហែលជាអ្នកខ្លាំងអាចនឹងឃើញថាហៅឃើញមាសច្រើនមែនតើអញ្ចឹងទៅវាអាចធ្វើឲ្យតម្លៃមាសធ្លាក់ចុះតែអាព័ត៌មានទាំងអស់ហ្នឹងយើងវាពិបាកក្នុងការរក Besides this kind of shocking news, sometimes we hear Chinese government purchased the physical gold, how many tons, blah, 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 or Cambodian government sell the 8 tons of the physical gold, something like this. បាទអញ្ចឹងបើក្រៅពីព័ត៌មានដែលមើលទៅគួរឲ្យភ្ញាក់ផ្អើលហ្នឹងវាមានព័ត៌មានផ្សេងៗដូចជាថារាជរដ្ឋាភិបាលផ្សេងៗដែលបានទិញមាសអញ្ចឹងទៅដូចជារាជរដ្ឋាភិបាលចិនបានទិញមាសឬក៏រាជរដ្ឋាភិបាលរបស់កម្ពុជាយើងបានទិញឬក៏លក់មាសអញ្ចឹងទៅ Or maybe Visa, why don't you go to Ose market and buy the tons of gold so that this can get big news and gold price will going up. តែយ៉ាងកែឡូគាត់ថាគាត់និយាយកំ pl ថាប្រហែលអាចខ្ញុំទៅអូស័យទៅទិញមាសប្រហែលគីឡូអញ្ចឹងទៅដើម្បីឲ្យធ្វើឲ្យព័ត៌មានផ្ទុះឡើងថាមាសខ្ញុំបានទិញមាសច្រើនដើម្បីឲ្យមាសឡើងថ្លៃ Yes. This news will scatter all over the world and gold price will going up. បាទអញ្ចឹងទៅពេលអញ្ចឹងអាព័ត៌មានហ្នឹងវាប្រកាសជាពាសពេញពិភពលោកអញ្ចឹងតម្លៃមាសគឺប្រកាសជាកើនឡើងទៅតាមហ្នឹងឯង But generally speaking, we don't get such many news on gold itself, physical gold itself. បាទអញ្ចឹងបើថានិយាយជាទូទៅតែម្ដងយើងគឺមិនដែលនឹងទទួលបានព័ត៌មានវាថាភាគតិចខ្លាំងដែលយើងទទួលបានព័ត៌មានតាក់ទងជាមួយនឹងមាសតែម្ដង But because of the gold price is priced in US dollar ប៉ុន្តែដោយសារតែមាសហ្នឹងគឺយើងជួញដូរជាមួយនឹងលុយដុល្លារ and the US dollar is regarded as the reserved currency, right? បាទហើយណាមួយរូបិយប័ណ្ណដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺគេចាត់ទុកវាជារូបិយប័ណ្ណមួយដែលជារូបិយប័ណ្ណបំរុងនៅក្នុងពិភពលោក Every day, every hours, every minute, we get a lot of information about the US dollar's movement. បាទអញ្ចឹងជារៀងរាល់ថ្ងៃរាល់ម៉ោងរាល់នាទីតែម្ដងគឺយើងតែងតែទទួលបានព័ត៌មានតាក់ទងជាមួយនឹងសេដ្ឋកិច្ចដុល្លារសេដ្ឋកិច្ចសហរដ្ឋអាមេរិកក៏ដូចជាគោលនយោបាយរបស់សហរដ្ឋអាមេរិកអញ្ចឹងទៅ What you are now trading CFD on the gold price is based on influence of the US dollar. បាទអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែជួញដូរនៅលើកិច្ចសន្យាកម្រិតថ្លៃរបស់មាសហ្នឹងនេះអញ្ចឹងគឺអ្នកទាំងអស់គ្នាកំពុងតែទទួលបានគេហៅថាឥទ្ធិពលពីលុយដុល្លារច្រើនយើងទទួលបានព័ត៌មានពីលុយដុល្លារច្រើន Okay, so this currency pair, this is the pair, right? Gold against US dollar or US dollar against the gold. បាទអញ្ចឹងយើងជួញដូរវាជាគូអញ្ចឹងជាគូមានន័យថាមាសគូជាមួយនឹងលុយដុល្លារសហរដ្ឋអាមេរិកឬក៏លុយដុល្លារសហរដ្ឋអាមេរិកគូជាមួយនឹងមាសអញ្ចឹង Okay, so based on this pair, if the gold price going up, dollar will be going down. បាទអញ្ចឹងបើយើងមើលទៅលើគូជួញដូរហ្នឹងមានន័យថាបើសិនជាតម្លៃមាសឡើងថ្លៃតម្លៃនៃលុយដុល្លារគឺធ្លាក់ចុះ In other words, if the US dollar appreciated going up, gold price will be going down. បាទអញ្ចឹងបើយើងនិយាយទៅកាន់ពាក្យមួយទៀតទៅវាដូចគ្នាដែរទេគឺមានន័យថាតម្លៃនៃលុយដុល្លារឡើងថ្លៃតម្លៃនៃតម្លៃមាសហ្នឹងគឺធ្លាក់ចុះដូចគ្នា But this is a general the market trend. But sometimes gold price go up
and US dollar also going up. តែហ្នឹងវាជាទូទៅប៉ុន្តែពេលខ្លះក៏វាមានករណីពិសេសខ្លះដែរដូចជាតម្លៃមាសឡើងថ្លៃតម្លៃលុយដុល្លារក៏ឡើងថ្លៃដូចគ្នា Okay, so let's move on to a PowerPoint. So last week or this week, I forgot. This week, we just mentioned about the relationship correlation. Okay, correlation is a little bit difficult word, but I like this word relationship between gold and another currency. We talk about what currency has a strong correlation, and then we mentioned that a couple of currency has a relationship correlation with the gold. Okay, and then we talk about gold and US dollar. As we mentioned, gold price is priced in US dollar. So gold and US dollar has a very intimate, how to say, correlation. បាទអញ្ចឹងគឺកាលពីសប្តាហ៍ហ្នឹងប្រហែលថ្ងៃមុនគឺយើងនិយាយតាក់ទងជាមួយនឹងទំនាក់ទំនងរវាងមាសជាមួយនឹងគូរូបិយប័ណ្ណផ្សេងមានរូបិយប័ណ្ណដែលយើងបានរៀបរាប់ហើយក៏ដូចជាមិញហ្នឹងដែលយើងបានបកស្រាយតាក់ទងជាមួយនឹងមាសមានទំនាក់ទំនងជាមួយនឹងលុយដុល្លារសហរដ្ឋអាមេរិកអញ្ចឹងទៅ Okay, so when you watch the chart of the gold, I do recommend you to check the particularly dollar yen or dollar index. បាទអញ្ចឹងបើអ្នកទាំងអស់គ្នាជួញដូរទៅលើមាសឬក៏មើលទៅលើតម្លៃមាសអញ្ចឹងទៅគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាទៅមើលតារាងតម្លៃលុយយេនដូចគ្នាព្រោះដោយសារវាមានតំណែងតំណងគ្នា As paying attention to the dollar movement, particularly in the case of the US dollar these days, interest rate a very strong factor to observe the US dollar movement, right? Yes. បាទអញ្ចឹងមានន័យថាអ្នកនរគ្នាអាចព្យាយាមផ្ដោតខ្លាំងមែនតើទៅលើដំណើរនៃលុយដុល្លារសហរដ្ឋអាមេរិកដោយសារតែរយៈចុងក្រោយហ្នឹងជាពិសេសគឺការដំឡើងអត្រាការប្រាក់អញ្ចឹងទៅគឺវាជាផ្នែកមួយដែលជួយជំរុញឲ្យលុយដុល្លារឡើងឬធ្លាក់ទៅតាមហ្នឹងដែរ Okay. So when I speak about the interest, okay, this means the yield of the US 2 years government bond or 10 years government bond. បាទអញ្ចឹងពេលណាដែលគាត់និយាយតាក់ទងជាមួយនឹងអត្រាការប្រាក់នៃរបស់សហរដ្ឋអាមេរិកហ្នឹងគឺវាតាក់ទងជាមួយនឹងបានបំណុលសហរដ្ឋអាមេរិក2ឆ្នាំហើយនឹង10ឆ្នាំបាទអញ្ចឹងគឺពីរហ្នឹងគឺវាមានតំណែងតំណងគ្នា So for me, when I want to trade gold, I always prepared at least 3 monitors. បាទអញ្ចឹងសម្រាប់គាត់កាលណាដែលគាត់ជួញដូរទៅលើមាសគឺគាត់តែងតែរៀបចំចំនួន3 screen monitor ផ្សេងគ្នា First monitor is the gold price against US dollar. បាទអញ្ចឹង screen monitor មួយហ្នឹងគឺតាក់ទងជាមួយនឹងមាសតម្លៃមាសជាមួយនឹងលុយដុល្លារ And then the second monitor is the dollar index. បាទហើយ monitor ទី2របស់គាត់ហ្នឹងគឺលុយដុល្លារសន្ទុះលុយដុល្លារ And then the third one, as I mentioned to you, interest rate. បាទហើយសម្រាប់ monitor ទី3ហ្នឹងគឺដូចតែគាត់បាននិយាយហ្នឹងគឺអត្រាការប្រាក់ហ្នឹងហើយ You may really enjoy once 10 years bond yield going up, 2 years yield also going up. បាទអញ្ចឹងពេលខ្លះអ្នកនរគ្នាអាចនឹងចាប់អារម្មណ៍ដោយសារតែនៅពេលដែលកាលណាតាអត្រាការប្រាក់កើនឡើងបានបំណុលរយៈពេល2ឆ្នាំរបស់សហរដ្ឋអាមេរិកគឺកើនឡើងដូចគ្នា And sooner or later you say US dollar also going up. ហើយបន្ទាប់មកភ្លាមៗហ្នឹងគឺលុយដុល្លារសហរដ្ឋអាមេរិកក៏ឡើងទៅតាមនឹងដូចគ្នាដែរ And simultaneously gold price will sharply going down. បាទអញ្ចឹងនៅពេលហ្នឹងភ្លាមៗដូចគ្នាតម្លៃមាសហ្នឹងគឺចាប់ផ្ដើមធ្លាក់ចុះមកវិញប៉ប Yeah, this is a so-called correlation between currency and gold and interest rate. បាទអញ្ចឹងអាហ្នឹងឯងគឺជាគេហៅថាទំនាក់ទំនងរវាងរូបិយប័ណ្ណហើយជាមួយនឹងមាសហើយក៏ដូចជាអត្រាការប្រាក់ហ្នឹងទៅ So this is a so-called general practice how gold price moved. Okay. បាទអញ្ចឹងអាហ្នឹងគឺយើងអាចហៅថាវាជាការអនុវត្តជាទូទៅតែម្ដងដែលថាអាហ្នឹងគឺរបៀបនៃមាសដែលគាត់បានដែលវាបានឡើងចុះទៅតាមហ្នឹង And today I would like to share some ideas how gold price relating to develop the relationship with another currency besides US dollar. បាទអញ្ចឹងថ្ងៃហ្នឹងគឺយើង share ចែករំលែកទៅអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងតាមាសគឺមានការតំណែងតំណងជាមួយនឹងរូបិយប័ណ្ណផ្សេងទៀតក្រៅពីលុយដុល្លារ Okay, let's move on to this PowerPoint. This paper note is the Australian dollar.
បាទអញ្ចឹងយើងមកមើលលើ PowerPoint របស់យើងបាទអញ្ចឹងដែលយើងឃើញរូបភាពនេះគឺលុយដុល្លារអូស្ត្រាលី Okay, gold and Australian dollar. បាទអញ្ចឹងមាសហើយនឹងលុយដុល្លារអូស្ត្រាលី And Australian dollar, New Zealand dollar, they are regarded as a commodity currencies. បាទអញ្ចឹងគេហៅរូបិយប័ណ្ណអូស្ត្រាលីដុល្លារនិងដូចជា New Zealand ដុល្លារហ្នឹងគឺគេហៅវាជារូបិយប័ណ្ណតាក់ទងជាមួយនឹងកសិផលកសិកម្មផលិតផលកសិកម្ម Okay, I mentioned gold and the Australian dollars are closely related as Australian is the third largest gold producer in the world. បាទអញ្ចឹងគាត់បាទដូចតែគាត់បានដាក់នៅក្នុង PowerPoint អញ្ចឹងបាទមាសហើយនឹងលុយដុល្លារអូស្ត្រាលីគឺវាមានទំនាក់ទំនងគ្នាជិតស្និទ្ធខ្លាំងមែនទែនដោយសារតែប្រទេសអូស្ត្រាលីហ្នឹងគឺជាប្រទេសទី3ឯងដែលគាត់ជាអ្នកផលិតមាសតែម្ដង In other words, gold, Australian dollar is backed up by the gold, how to say, appreciation or depreciation. That because we call it commodity currencies. បាទអញ្ចឹងបើយើងអាចនិយាយមួយទៀតហ្នឹងយើងអាចនិយាយថាលុយដុល្លារអូស្ត្រាលីហ្នឹងគឺជាលុយដែលមានហៅថាពីក្រោយខ្នងគាត់គឺមានមាសជួយទប់គាត់តែម្ដងឡើងឬក៏ចុះគឺគាត់ទៅតាមហ្នឹងអញ្ចឹងហើយបានគេឲ្យឈ្មោះតើលុយដុល្លារអូស្ត្រាលីជាឈ្មោះដែលរូបិយប័ណ្ណកសិកម្មទៅលើកសិកម្ម So when you trade Aussie dollar against the US dollar, if the value of the Aussie dollar going up, gold price also going up. បាទអញ្ចឹងនៅពេលដែលអ្នកនរគ្នាជួញដូរជាមួយនឹងលុយដុល្លារគូជាមួយនឹងលុយដុល្លារអូស្ត្រាលីហ្នឹងនៅពេលកាលណាដែលលុយដុល្លារអូស្ត្រាលីគឺកើនឡើងអញ្ចឹងពេលហ្នឹងឯងគឺតម្លៃមាសកើនឡើងដូចគ្នា Believe me, I want you to prepare maybe another monitor showing this Australian dollars the movement against the US dollar. បាទអញ្ចឹងជឿគាត់ទៅបាទអញ្ចឹងប្រហែលជាអាចអ្នកនរគ្នាត្រូវដាក់រៀបចំ monitor មួយទៀតដើម្បីមើលទៅលើតម្លៃលុយដុល្លារអូស្ត្រាលីហ្នឹងឯង Okay, so I mentioned as a conclusion, as such, gold is positively correlated with the Aussie dollar against US dollar. As a gold rise, Aussie US dollar tends to rise as well. បាទអញ្ចឹងដែលដូចគាត់បាននិយាយអញ្ចឹងបាទមានន័យថាមាសគឺវាមានតំណែងតំណងជាវិជ្ជមានមានន័យថាវាតំណែងតំណងដើរស្របទិសគ្នាជាមួយនឹងលុយដុល្លារអូស្ត្រាលីអញ្ចឹងនៅកាលណាដែលមាសឡើងថ្លៃលុយដុល្លារអូស្ត្រាលីក៏ឡើងថ្លៃដូចគ្នាដែរ Okay, and on the contrary, I said conversely, when gold falls, Aussie dollar US dollar tend to fall. បាទអញ្ចឹងផ្ទុយពីនឹងវិញប្រឆាំងពីនឹងមកវិញក៏ដូចគ្នាដែរកាលណាតែលុយដុល្លារអូស្ត្រាលីកាលណាតែតម្លៃមាសគាត់បានធ្លាក់ចុះអញ្ចឹងលុយដុល្លារអូស្ត្រាលីគឺធ្លាក់ចុះដូចគ្នា When I was a very young, how to say, a trader, I studied. I said, in fact, one study found that 1% increase in the nominal gold price results in a 0.5% increase in the nominal value of the Aussie dollar. បាទអញ្ចឹងគាត់កាលពីគាត់នៅក្មេងគាត់រកបានគេហៅរកបានការពិតមួយដែលគេសិក្សាទៅគេរកឃើញថានៅពេលដែលមាសគាត់ឡើងចំនួន 1% អញ្ចឹងគឺការឡើងចំនួន 1% ពេលហ្នឹងឯងគឺតម្លៃលុយដុល្លារអូស្ត្រាលីហ្នឹងគឺគាត់កើនឡើង 0.5% ដូចគ្នា Okay, so you can use this small equation. If the gold price increases 1%, Aussie dollar was also going up 0.5%. បាទអញ្ចឹងមានន័យថាបើយើងស្រួលឲ្យងាយយល់តែម្ដងកាលណាតែតម្លៃមាសកើនឡើងចំនួន 1% លុយដុល្លារអូស្ត្រាលីកើនឡើង 0.5% Seeing is believing. So maybe tonight I want you to check these correlation. US dollar, in order to check the US dollar, I want you to check the dollar index. And as I mentioned to you, 2 years bond and 10 years bonds yield. We call it the yield. Okay? And then Aussie dollar. បាទអញ្ចឹងមានពាក្យមួយដែលគេនិយាយថាតតែឃើញមិនយើងជឿអញ្ចឹងគាត់ចង់ឲ្យអ្នកទាំងអស់គ្នាយប់ហ្នឹងដើម្បីដាក់ monitor អ្នកទាំងអស់គ្នាទៅដើម្បីមើលដូចជាទៅលើតម្លៃលុយដុល្លារសន្ទុះលុយដុល្លារបានបំណុលរបស់សហរដ្ឋអាមេរិកចំនួន2ឆ្នាំនិង10ឆ្នាំហើយមួយវិញទៀតហ្នឹងគឺលុយដុល្លារអូស្ត្រាលីហ្នឹងឯង Okay. So what's the other currency besides the US dollar and Australian dollar? Okay. Next is African rand បាទអញ្ចឹងបើក្រៅពីលុយដុល្លារអូស្ត្រាលីតើមានលុយអីផ្សេងទៀតបាទអញ្ចឹងគឺយើងបានឃើញទាំងអស់គ្នាហើយគឺលុយរបស់អាហ្វ្រិកខាងត្បូង
gold and South African rand. This South African rand is emerging countries' currency. បាទអញ្ចឹងមានន័យថាតម្លៃមាសជាមួយនឹងលុយអាហ្វ្រិកខាងត្បូង So I mentioned that the South African rand correlate well with the gold, as South Africa is a large exporter of the gold. បាទអញ្ចឹងគាត់បាននិយាយនៅក្នុងនេះដែរថាលុយរ៉ែនអាហ្វ្រិកខាងត្បូងហ្នឹងគឺវាមានតំណែងតំណងស្របទិសគ្នាវិជ្ជមានគ្នាដែរដោយថាប្រទេសអាហ្វ្រិកខាងត្បូងហ្នឹងគឺជាប្រទេសដែលនាំមាសចេញច្រើនជាងគេ But you see, if you really want to study very deeply, I suggest you to check the African rand, the value as well. But I think it's good enough. US dollar, Australian dollar is good enough. Yeah. បាទអញ្ចឹងគាត់ចង់ប្រាប់អ្នកនរគ្នាបាទបើសិនជាអ្នកនរគ្នាចង់ស៊ីជម្រៅឲ្យខ្លាំងជាងហ្នឹងអ្នកនរគ្នាអាចទៅស្រាវជ្រាវខ្លួនឯងបន្ថែមទៀតតាក់ទងជាមួយនឹងលុយរ៉ែនរបស់អាហ្វ្រិកខាងត្បូងប៉ុន្តែគាត់គិតថាវាគ្រប់គ្រាន់ហើយដោយមានរហូតមានលុយដុល្លារសន្ទុះលុយដុល្លារបានបំណុលសហរដ្ឋអាមេរិកក៏ដូចជាលុយដុល្លារអូស្ត្រាលីអញ្ចឹងទៅ Okay, but be careful. I concluded, okay? This correlation can be traded with the US dollar, ZAR. This is the South African rand, the three-letter codes pair, Yes. Which is theoretically inversely related to the price of gold, opposite. បាទអញ្ចឹងមានន័យថាទំនាក់ទំនងហ្នឹងគឺភាគច្រើនគឺគេជួញដូរទៅលើដែលយើងឃើញនិមិត្តសញ្ញាគឺលុយដុល្លារជាមួយនឹងលុយអាហ្វ្រិកខាងត្បូងហ្នឹងបាទដែលវាដើរបញ្ច្រាស់ទិសគ្នាហ្នឹងហើយបាទផ្ទុយបញ្ច្រាស់ទិសគ្នាផ្ទុយនឹងលុយតម្លៃនៃមាស Okay, so this is additional advices for you to check the African rand. Okay. Okay, let's move on to the final one. This is very interesting. Gold and Swiss franc. បាទអញ្ចឹងយើងមើលមកកាន់ slide ចុងក្រោយរបស់យើងដែលវាចាប់អារម្មណ៍ខ្លាំងមែនតើគឺមាសជាមួយនឹងលុយ Swiss franc. Okay, I mentioned the Swiss franc has traditionally moved in tandem. Tandem is, let's say, you drive motor, right? Yes. You drive motor, and behind you, your girlfriend is also riding on. Two people. Right? Yes. This is called tandem. Okay. Two people on the same one motor. Okay. Tandem with the gold as more than 25% of the Switzerland's money. Backed by gold. Backed by gold. Okay. Yes. បាទអញ្ចឹងគាត់បានបញ្ជាក់នៅក្នុងនេះដែរថាលុយ Swiss franc ហ្នឹងគឺហៅជាប្រពៃណីតែម្ដងគឺវាដើរដំណើរគ្នាមានមិនដំណើរគ្នាគឺទៅតែជាមួយគ្នាហ្មងដូចគាត់បានបញ្យល់មកអញ្ចឹងមានន័យថាខ្ញុំកំពុងតែបើកម៉ូតូអញ្ចឹងខ្ញុំឌុបម្នាក់ពីក្រោយខ្ញុំមួយទៀតហ្នឹងគឺទៅជាមួយគ្នានឹងតែម្ដងអញ្ចឹងដោយសារហេតុអីគឺដោយសារតែ 25% នៃលុយ Swiss ស្រឡែនហ្នឹងហើយគឺមានពីក្រោយក្នុងមកគាត់គឺសិតតែមាសតែម្ដងបាទ Okay, so consequently I said in other words gold and Swiss franc are inversely correlated. As the gold price rise, US Swiss falls. Okay. បាទអញ្ចឹងបើយើងអញនិយាយមួយទៀតបាននិយាយថាតម្លៃមាសហើយនិងតម្លៃលុយ Swiss franc ហ្នឹងគឺវាដើរបញ្ច្រាស់ទៅគ្នាអញ្ចឹងកាលណាតែតម្លៃមាសកើនឡើងតម្លៃលុយ Swiss franc គឺធ្លាក់ចុះ Okay. And then another important thing is the Swiss franc has traditionally moved in the tandem with the gold as more than 25% of Switzerland's money is backed by gold. Sorry about this long sentence. បាទអញ្ចឹងដូចដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាមិញអញ្ចឹងថាមានន័យថាលុយ Swiss franc ហ្នឹងគឺវាដើរជាមួយនឹងមាសតែម្ដងដោយសារតែ 25% នៃលុយរបស់ Switzerland ហ្នឹងគឺត្រូវបានទុនមកនិយាយទៅនៅពីក្រោយក្នុងរបស់លុយហ្នឹងគឺ 25% គឺមាសតែម្ដងបាទមានមាសជាទុនបំរុង Okay, so far we studied
gold has a lot of correlation with the another currencies. Not only the currency, particularly when you're concerned about the US dollar movement, you have to have some ideas about interest rate. បាទអញ្ចឹងយើងបានរៀនច្រើនហើយតកតងជាមួយនឹងតំណងនៃមាសបាទអញ្ចឹងនៅពេលណាដែលយើងគិតថាតម្លៃមាសវាដើរទៅយ៉ាងម៉េចវាអាចតកតងជាមួយនឹងដូចជាអត្រាការប្រាក់ And also, when you talk about the interest rate, why interest rate will going up? Because of the inflation. U.S. government want to push down the inflation, so they have to increase the interest rate, right? បាទអញ្ចឹងនៅកាលណាដែលយើងគិតទៅលើថាហេតុអីបានត្រាការប្រាក់វាចេះតែកើនឡើងរហូតអញ្ចឹងគឺដោយសារហេតុអីគឺដោយសារតែអតិផរណាអញ្ចឹងកាលណាតែរដ្ឋាភិបាលសហរដ្ឋអាមេរិកគឺគាត់ចង់ធ្វើឲ្យអតិផរណាវាធ្លាក់ទាបមកជាងហ្នឹងអញ្ចឹងពេលហ្នឹងគឺពួកគាត់នឹងដំឡើងអត្រាការប្រាក់របស់ពួកគាត់ហើយ So many things are correlated, very complicated. បាទអញ្ចឹងគឺមានន័យថារឿងច្រើនមែនតើដែលវាមានទំនាក់ទំនងគ្នាវាមើលទៅដូចស្មុគស្មាញ But this time, I want you to understand gold as a role of safe asset. I just mentioned that you have to study about the dollar movement. បាទអញ្ចឹងដូចដែលគាត់ចង់ឲ្យអ្នកយល់អញ្ចឹងថាមាសគឺគេចាប់ទុកវាជាទ្រព្យសកម្មមួយដែលមានសមត្ថភាពដែលវាដូចជាតាក់ទងជាមួយដំណើរការជាមួយនឹងលុយដុល្លារ And as a commodity currency, you have to study about the movement of the Aussie dollar. បាទក៏ដូចជាតាក់ទងជាមួយនឹងរូបិយប័ណ្ណផលិតផលធម្មជាតិហ្នឹងលុយដុល្លារអូស្ត្រាលី And if you have more or energy to study, I want you to study about the South African rand. បាទអញ្ចឹងបើអ្នកទាំងអស់គ្នាថាចង់ស្រាវជ្រាវខ្លាំងជាងនឹងបន្តទៀតអ្នកទាំងអស់គ្នាអាចទៅស្រាវជ្រាវដូចជាលុយ rand របស់អាហ្វ្រិកខាងត្បូង And additionally, Swiss franc. ហើយក៏បន្ថែមពីលើហ្នឹងគឺដូចជាលុយ Swiss franc. Okay, so at least 4 monitors you may need to trade gold. But don't worry, okay? If you have some question or some concern, I mean, worry, please consult us so we can give you very proper ideas and advices about these other currencies movement as well. បាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអាចថាត្រូវការ monitor ច្រើនដល់តែ 4 5 អញ្ចឹងទៅដើម្បីមើលទៅលើតម្លៃមាសតែបើអ្នកទាំងអស់គ្នាអាចមានចម្ងល់ឬក៏មានអីច្រើនអ្នកទាំងអស់គ្នាអាចតាក់ទងមកពួកយើងបានដើម្បីឲ្យពួកយើងព្យាយាមក្នុងការជួយពិភាក្សាក៏ដូចជា consult ទៅអ្នកទាំងអស់គ្នាក្នុងការជួញដូរទៅលើវត្ថុផលិតផលហិរញ្ញវត្ថុផ្សេងៗទៀតក្រៅពីមាសក៏ដូចគ្នាដែរ Once we talk about the correlation, it seems to be very complicated, but once you start to solve one by one, you will experience, or in other words, you will feel, oh, that because of this correlation, gold price going up or gold price going down. បាទអញ្ចឹងកាលណាតាដំបូងអ្នកនរគ្នាគិតថាវាយ៉ាងស្មុគស្មាញតែនៅកាលណាតែអ្នកនរគ្នាបានសិក្សាស្រាវជ្រាវវាយល់តាក់ទងជាមួយនឹងតំណែងតំណងទាំងអស់ហ្នឹងអញ្ចឹងពេលហ្នឹងគឺអ្នកនរគ្នាចាប់ផ្ដើមយល់ថាហេតុអ្វីបានពេលហ្នឹងគឺមាសចាប់ផ្ដើមឡើងថ្លៃឬក៏មាសធ្លាក់ចុះហ្នឹងគឺវាមានតំណែងតំណងជាមួយនឹងអីចឹងទៅ Okay, so I do hope, Bisa and myself do hope that even you get a small idea, we want you to study the correlation with another trading currencies or another financial indicators as well. Okay? បាទអញ្ចឹងពួកយើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានយល់តាក់ទងជាមួយនឹងតំណែងតំណងដែលពួកយើងបានធ្វើបានបង្ហាញទៅអ្នកទាំងអស់គ្នាដូចជាមាសជាមួយតំណែងតំណងជាមួយរូបិយបានផ្សេងទៀតហើយក៏ដូចជាតាក់ទងជាមួយនឹងសុយនគរផ្សេងទៀតចឹងទៅ Okay. Anyway, Bisa, tomorrow we're going to have the non-farm payroll night, right? Yes. បាទអញ្ចឹងថ្ងៃស្អែកពួកយើងនឹងមានកម្មវិធី non-farm payroll របស់យើងមួយ And then we will enjoy the fluctuation of the gold. បាទអញ្ចឹងពេលហ្នឹងគឺយើងមានភាពសប្បាយរីករាយក៏ដូចជា enjoy ទៅលើការដំណើរនៃមាសឡើងចុះ Okay. Every gold price movement has a meaning behind. បាទអញ្ចឹងដំណើរនៃមាសឡើងចុះហ្នឹងគឺសិតតែមានអីនៅពីក្រោយវាដែលដើម្បីឲ្យវាឡើងចុះហ្នឹងហើយ Okay. So I want you to remember those things which we studied today and last time, okay? About the gold correlation. បាទអញ្ចឹងគាត់ចង់ឲ្យអ្នកនរគ្នាព្យាយាមចាំនៅអ្វីដែលពួកខ្ញុំបានចែករំលែកចំនួន2ដងនេះកាលពីប្រហែលថ្ងៃមុនថ្ងៃហ្នឹងតាក់ទងជាមួយនឹងតំណែងតំណងរបស់មាសហ្នឹង Anyway, hope
we hope you enjoy the really enjoyable trading and create a very good profit. បាទអញ្ចឹងទោះបីយ៉ាងណាក៏ពួកយើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានប្រាក់ចំណេញពីការជួញដូររបស់អ្នកទាំងអស់គ្នាដែរ Okay, and we PP Links are very, very happy to share a lot of those kind of professional ideas and to you. បាទអញ្ចឹង PP Link Security របស់យើងសប្បាយចិត្តក្នុងការចែករំលែកទៅអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងប្រធានបទដែលមានវិជ្ជាជីវៈទាំងអស់ហ្នឹងទៅកាន់អ្នកទាំងអស់គ្នាបាទ Please give us any request. Oh, Naoto, Visa, please talk about this. We want to know about this. So we would like to answer to your request. Okay? បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចdrop comment បានដើម្បីឲ្យពួកយើងដឹងថាអ្នកទាំងអស់គ្នាចង់ឲ្យពួកយើងចែករំលែកនៅប្រធានបទអីបន្តទៀតបាន Thank you very much for your watching. Stay tuned with us. Thank you.